សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀប add ជាមួយនឹងលុប Visa Card ចេញពីគណនី Taobao តើអញ្ចឹងទៅមើលជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយបងប្អូនត្រូវបើក app Taobao សិនហើយបន្ទាប់មកបើសិនជាបងប្អូនអត់ឃើញផ្ទាំងបែបហ្នឹងបងប្អូនចូលកន្លែងនេះពេលបងប្អូនចូលកន្លែងហ្នឹងហើយបងប្អូនចូលសញ្ញាខ្ចៅនេះជំហានបន្ទាប់បងប្អូននឹងឃើញផ្ទាំងបែបហ្នឹងហើយបងប្អូនរកអក្សរដែលខ្ញុំច្អល់ហ្នឹងចុចចូលទៅក្នុងហ្នឹងពេលចុចចូលមកវានឹងចេញផ្ទាំងបែបហ្នឹងហើយបងប្អូនយកអក្សរក្រោមគេដែលមានអក្សរដូចអ្វីដែលខ្ញុំច្អល់ហ្នឹងណាជំហានបន្ទាប់បងប្អូនត្រូវជ្រើសរើសយកអក្សរជួរទី2ហើយបើសិនជាបងប្អូនចេះចិនស្រួលទេបងប្អូនជ្រើសឲ្យដូចអ្វីដែលខ្ញុំច្អល់ហ្នឹងមកទី2នេះហើយបន្ទាប់មកបងប្អូនចូលមកកន្លែងនេះ add Visa Card អញ្ចឹងកន្លែងនេះបងប្អូនត្រូវផ្ទៀងជាមួយ Visa Card របស់បងប្អូនបងប្អូនត្រូវវាយលេខ Visa Card ជាមួយនឹងឈ្មោះ Visa Card ហើយនឹងថ្ងៃខែផុតកំណត់របស់ Visa Card ហើយលេខ CVV កន្លែងលេខកាតហ្នឹងជាមួយឈ្មោះកាតហ្នឹងខ្ញុំសូម recommend ឲ្យបងប្អូនដាក់ virtual card ណាបងប្អូនបន្ទាប់ពីបងប្អូនពេញព័ត៌មានអស់ហើយបងប្អូនអាចធ្វើការចុចអក្សរពណ៌ផ្ទៃមេឃនេះបងប្អូនចាអញ្ចឹងបងប្អូនបន្ទាប់ពី add ហើយវានឹង load អា Visa card ដែលយើង add មិញហ្នឹងណាចូលមកក្នុងហ្នឹងហើយឧទាហរណ៍ថាបើសិនជាបងប្អូនចង់អញ្ចឹងសម្រាប់បងប្អូនដែលចង់លុប Visa card ចេញណាprocess នៃការចូលមកគឺដូចគ្នាដូចនឹងការ add Visa card ដែរអញ្ចឹងបងប្អូនអាចទៅមើលសារដើមវិញឬក៏បងបើសិនជាបងប្អូនចាំហើយបងប្អូនអាចចូលពីដើមមកចូលមកដល់កន្លែងហ្នឹងពេលដែលបងប្អូនចូលមកដល់កន្លែងហ្នឹងបងប្អូនត្រូវជ្រើសរើសហា Visa card មួយណាដែលបងប្អូនត្រូវលុបចោលហើយបងប្អូនយកពាក្យនៅខាងស្ដាំពីរពាក្យហ្នឹងហើយបើសិនជាបងប្អូនចង់លុប Visa card មួយណាបងប្អូនគ្រាន់តែចុចអក្សរខាងក្រោយពីរពាក្យហ្នឹងហើយបន្ទាប់មកបងប្អូនយកពាក្យនេះចាហើយបន្ទាប់មកគឺបាត់ទេបាត់ Visa card ហ្នឹងហើយបងប្អូនហ្នឹងសម្រាប់ការ add Visa card ជាមួយនឹងលុប Visa card គឺមានតែប៉ុណ្្នឹងឯងចាបើសិនជាបងប្អូនមើលវីដេអូនេះហើយពេលដែលអនុវត្តទៅវា work បងប្អូនជួយ comment ប្រាប់នៅខាងក្រោមវីដេអូនេះផងហើយបើសិនជាវាអត់ work ទេក៏បងប្អូនជួយប្រាប់នៅក្រោមវីដេអូនេះដែរខ្ញុំនឹងទៅស្វែងរកវិធីសាស្ត្រថ្មីថ្មីដើម្បីជួយបងប្អូននិងប្រាប់បងប្អូនពីវិធីសាស្ត្រអីផ្សេងផ្សេងទៀតដើម្បីធ្វើម៉េចឲ្យវា work ចឹងណាអឺហើយមួយទៀតបើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងការទិញអីវ៉ាន់ពីចិនអីផ្សេងផ្សេងក៏បងប្អូនអាច comment សួរនៅខាងក្រោមនេះផងដែរខ្ញុំនឹងព្យាយាមបកស្រាយទៅតាមបទពិសោធន៍កន្លងមកដែលខ្ញុំធ្លាប់ទិញចាអរគុណច្រើន។